ព្រមត្តចិត្តវិទ្យាតាមបៃជីវភាពខំប្រឹងដឹកជញ្ជូនទាំងយប់ទាំងថ្ងៃចុងក្រោយបរោះជាប្តីត្រូវខចូលកដួលស្លាប់ចោលប្រពន្ធដែលទៅនឹងរៀបការມັນតានបានមួយឆ្នាំផងបាទធ្វើឲ្យប្រពន្ធបានត្រឹមតែបាទត្រឹមតែយ៉ាងម៉េចបានបាទប្រុសតែជីវភាពបាទធ្វើឲ្យបរោះដែលជាអ្នកដឹកជញ្ជូនម្នាក់សង្ស័យថាមកពីខចូលកគឺបានដួលស្លាប់បាត់បង់ជីវិតចោលភរិយាជាមួយនឹងទឹកភ្នែកនៅ កែងផ្លៅបំបែក225 118បាទអង្គការផ្សារដីពោ3ខណ្ឌទួលកោករាជនីភ្នំពេញបាក់កាលពីវេលាម៉ោង12ថ្ងៃត្រង់នៅថ្ងៃបាទថ្ងៃទី2ខែធ្នូ2022បាទយ៉ាងណាមិញក្រ ாய் មកដល់ឃើញប្តីរបស់ខ្លួនដេកស្លាប់យ៉ាងណោយធំកណ្ដាលវាលបែបនេះនេរីដែលជាប្រពន្ធក៏បានស្ទុះទៅអោបប្តីរបស់ខ្លួនទាំងទឹកភ្នែកស្រក់ហូរកាត់ស្ពល់ នឹងថែមទាំងស្រែកយំស្រណោះអាឡ័យប្តីទាំងក្តីឈឺចាប់ក្រៃលែងផងដែរបាទជាមួយគ្នានេះផងដែរអ្វីដែលកាន់តែគួរឲ្យសង្វេគនោះគឺក្រោយពីស្វាមីរបស់ខ្លួនបានទទួលមរណភាពបាទនារីដែលជាប្រពន្ធនឹងបានត្រឹមតែបង្ខំសារនិយាយរៀបរាប់ទាំងខ្លោចចិត្តបែបនេះថាប្តីសម្លាញ់ទៅចោលអូនហើយរូបចុងក្រោយដែលថតជាមួយគ្នាតស៊ូជាមួយគ្នាបាទតํารวจបានចូលរោងកាមកដល់ពេលនេះគឺមិនងាយនោះទេ បងថាມັນទៅណាចល់អូនទេបងថានឹងនៅចិត្តអូនមើលថែអូនចាំជូតទឹកភ្នែកឲ្យអូនហើយឥឡូវអូនយំ lang សោះហើយហេតុអីបងមិនငើបមកបាទបងថាចាំយើងទៅព្រមគ្នានោះព្រមគ្នានោះអីបាទហេតុអីបានទៅចល់អូនហើយយើងរៀបការមិនតាន់បានមួយឆ្នាំទេយើងមិនតាន់មានកូនជាមួយគ្នានោះទេហេតុអីក៏បងຕົកអូនចោលអញ្ចឹងបាទ កាត់ជាតិណានាយើងជួបគ្នាទៀតណាបងបាទហើយកុំអាលបាទកុំអោយបងអាយុខ្លីដូចជាតិនេះអីបាទនេះគឺជាពាក្យរៀបរាប់របស់កភិរិយារបស់គាត់បាទបាទក្រោយឃើញនារីដែលជាប្រពន្ធបាទបងហោះសារពោលពាក្យបែបនេះឲ្យធ្វើឲ្យមហាជនច្រើនបាទកាន់តែមានក្តីសង្ឃពេចចិប៉ុនពេចរហូតមានបងប្អូនយើងខ្លះក៏បានចូលទៅធ្វើការ comment បែបនេះថាចូលរួមរំលែកទុកផងបាទខ្ញុំពិតជាសោកស្ដាយណាស់បាទបងប្អូន បាទបងចូលរួមរំលែកទុកផងបងអូនស្រីរឹងមមឡើងសូសូណាបងអូនស្រីតាបាទអញ្ចឹងនៅមានពាក្យ comment បាទលើកទឹកចិត្តជាច្រើនទៀតបាទដែលខ្ញុំបាទបានមិនមិនអាចបាទយកមករៀបរាប់ជូនបងប្អូនអស់បាទហើយសម្រាប់អតបតនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ